អំពីនាយកិច្ចការគ្រប់គ្រងធនធានមនុស្សនៅក្នុងសាលាខេត្តនាយកិច្ចការគ្រប់គ្រងធនធានមនុស្សនៅក្នុងសាលាខេត្តមានតួនាទីនិងភារកិច្ចដូចជាទី1ការងារក្របខណ្ឌនិងការគ្រប់គ្រងមន្ត្រីបុគ្គលិកដែលស្ថិតនៅក្នុងសមត្ថកិច្ចរបស់ក្រុមប្រឹក្សាខេត្តទី2ផែនការប្រើប្រាស់និងជ្រើសរើសទីប្រឹក្សាបច្ចេកទេសបុគ្គលិកជាប់កិច្ចសន្យានិងបុគ្គលិកអន្តរជាតិទី3ការផ្តល់គ្រឿងអិសរិយយសមេដាយបណ្ឌិតសាដល់មន្ត្រីបុគ្
ការបង្កើតនិងការកែសម្រួលឬការរំសាយទីចាត់ការឬការរិយាល័យចំណងសាលាខេត្ត ច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ច្បាប់លិខិតបទដ្ឋានគតិយុត្តនីតិវិធីរដ្ឋបាលដែលពាក់ព័ន្ធនឹងការងារបស់មន្ត្រីបុគ្គលិកទូនាទីភារកិច្ចលក្ខខណ្ឌការងាររបស់មន្ត្រីបុគ្គលិក